ទៅណាបងទៅកណ្ដាលបាក់ផ្សេងចាំក្រុងនោះអូទៅទាំងក្រុងហីបាទហើយវាដូរទីតាំងដល់មកដេកហើយទេតែវាដល់ស្បាយហ្មងRose, stay here. Maybe she try to find her son, right?